ងៃនេះលោកវេជ្ជបណ្ឌិតតាំងកិច្ចហុងនឹងជម្រាបលោកអ្នកអំពីជំងឺមួយដែលជាភាសាអង់គ្លេសហៅថា hyperlipidemia ឬជំងឺខ្លាញ់ក្នុងឈាមលើសហួសចំនួនជំងឺនេះមិនមានរោគសញ្ញាអ្វីឲ្យលោកអ្នកអាចដឹងបានទេលុះណាលោកអ្នកទៅជួបវេជ្ជបណ្ឌិតពិនិត្យឈាមទើបដឹងថាលោកអ្នកមានជំងឺនេះឬមិនមានហើយជំងឺនេះក៏អាចមាននៅនឹងកុមារផងដែរដូច្នេះខ្ញុំសូមអញ្ជើញលោកវេជ្ជបណ្ឌិតតាំងតៃហុងបកស្រាយអំពីជំងឺខ្លាញ់ក្នុងឈាមលើសចំនួននេះជូនអស់លោកអ្នកជាទីសំដាប់ផងចាសូមអញ្ជើញលោកចាបាទសូមអរគុណខ្ញុំសូមបញ្ជាក់ដំបូងអំពីចំណុចសំខាន់ដែលយើងត្រូវមកពិភាក្សាក្នុងនេះក្នុងខ្លួនយើងដើម្បីឲ្យខ្លួនយើងរីករាល់ធំដុំមានលូតលាស់ធម្មតានិងមានដំណើរការធម្មតាយើងត្រូវការជាតិទឹកជាតិរ៉ែជាតិវីតាមីននិងជាតិ3យ៉ាងសំខាន់គឺជាតិស្ករជាតិប្រូតេអ៊ីននិងជាតិខ្លាញ់ដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹងថ្ងៃនេះយើងនិយាយពីជាតិខ្លាញ់ហើយជាច្រើនដែលគេនិយមគឺ cholesterol ក្នុងនោះ cholesterol គឺយើងជាខ្លាញ់ក្នុងឈាមដែលសំខាន់សម្រាប់ទៅទ្រទ្រង់ឲ្យសម្បកជាតិការគេហៅថា cell membrane និងសាងសង់អរម៉ូនដែលម្យ៉ាងគេដូចជា steroid អរម៉ូននិងបង្កើតជាទឹកប្រមាត់ហើយនិងជាបង្កើតវីតាមីន D ចំណុចទី2គឺថាយើងត្រូវដឹងថាវាមាន3យ៉ាងដែលគេវាស់នៅក្នុងឈាមគឺមួយគេហៅថា LDL, HDL ហើយនិង triglyceride ខ្ញុំនឹងបកស្រាយទៅចាំខាងក្រោយនេះហើយចំណុចទី3គឺថាបើសិនជាយើងគេមានលើសជាតិ cholesterol មិនល្អដែលគេហៅថា LDL នៅក្នុងឈាមរបស់យើងនឹងគឺវាអាចយូរយូរទៅដល់យើងអាយុច្រើនទៅ50ឆ្នាំ60 70ឆ្នាំទៅវាមានកើតជាកំហក្នុងសរសៃឈាមយើងធ្វើឲ្យកាំងបេះដូងឬក៏ធ្វើឲ្យដាច់សរសៃក្បាលសរសៃខួរក្បាលឬក៏ធ្វើស្ទះសរសៃឈាមទៅជើងទី4ចំណុចទី4គឺថាគេមិនអាចមានរោគសញ្ញាទេដូច្នេះគេត្រូវចាប់ផ្ដើមវាស់ឈាមដើម្បីឲ្យដឹងថាចាមានជាតិ cholesterol ច្រើនឬក៏តិចចាប់ពីអាយុ35ចំពោះមនុស្សប្រុសហើយមនុស្សស្រីគេចាប់វាស់ពីអាយុ45ឆ្នាំទៅយកឈាមទៅមើលទៅដឹងហើយចំណុចទី5គឺថាគ្មានរោគសញ្ញាទេហើយកាលណាមានចេញរោគសញ្ញាគឺឈឺតែម្ដងគឺទៅដូចជាកាំងបេះដូងជាដើមចំណុចទី6គឺថាកាលណាយើងលើសឈាមនឹងយើងអាចព្យាបាលបានកណ្ដាលលើខ្លាញ់ស្រលនឹងជាបានដោយមហូបអាហារដោយការហាត់ប្រាណដោយការតមស្រាក៏នឹងកុំជក់បារីហើយលេបថ្នាំម្យ៉ាងដែលទូកែស័ក្តិសិទ្ធិបំផុតគេហៅថា statin នេះជាចំណុចសំខាន់ដែលយើងនឹងយកមកបកស្រាយមួយម្ដងក្នុងរយៈនេះបាទខ្ញុំអីដំបូងខ្ញុំសូមថាបើសិនជាមានគេសំណួរក៏បញ្ចុះខ្ញុំក៏បានដែរដំបូងខ្ញុំអំពី cholesterolcholesterol គឺជាជាតិខ្លាញ់មួយយ៉ាងមានខ្លាញ់ច្រើនយ៉ាងនៅក្នុងឈាមប៉ុន្តែជាខ្លាញ់មួយយ៉ាងដែលមានការចាំបាច់សម្រាប់កសាងសម្បករបស់កោសិកាមួយត្រូវមានសម្បកគេហៅថា cell membrane ក្នុង cell membrane ហ្នឹងត្រូវមាន cholesterol ហ្នឹងទើបអាច cell membrane ហ្នឹងអាចនៅអាចកោសិកាមួយមួយអាចបន្តជីវិតបានធម្មតាហើយម្យ៉ាងទៀតគឺការកសាងអរម៉ូនអរម៉ូនជាពិសេសអរម៉ូនដែលគេហៅ steroid អរម៉ូនដែលកូស្ទីសុនជាដើមហ្នឹងគឺថាត្រូវការជាតិ cholesterol ដើម្បីសាងហើយក្នុងទឹកប្រមាត់របស់យើងក៏ត្រូវការជាតិ cholesterol ដែរហើយម្យ៉ាងទៀតដើម្បីធ្វើវីតាមីន D ក៏ត្រូវការជាតិ cholesterol នឹងដែរ cholesterol ហ្នឹងចែកទៅជាគេជាតិខ្លាញ់គេហៅនៅក្នុងឈាមដែលគ្រូពេទ្យគេវាស់ហ្នឹងគេចែកទៅជា3ចំណែកធម្មតាទី1គេហៅថា low density lipoprotein ឬក៏ LDL នេះជា cholesterol អាក្រក់គេហៅថា bad cholesterol cholesterol អាក្រក់គឺថាកាលណាមានជាតិ LDL នឹងច្រើនឡើងច្រើនក្នុងឈាមគឺថាអាចមានគ្រោះថ្នាក់ក៏សរសៃឈាមរបស់យើងទៅក្នុងបេះដូងធ្វើឲ្យកាំងបេះដូងក៏សរសៃឈាមនៅក្នុងក្បាលធ្វើឲ្យដាច់សរសៃកក៏ជាសាយឈាមនៅក្នុងជើងធ្វើឲ្យជើងនឹងវាទៅជាអលួយបាទនឹងទី1ទី2 cholesterol មួយទៀតគេហៅថា HDL ឬក៏ high density lipoprotein នេះគឺជា cholesterol ល្អ
cholesterol ល្អហ្នឹងគឺបានន័យថាបើសិនជាមាន cholesterol នឹងច្រើនគឺថាវាជួយការពារកុំឲ្យមានជំងឺដែលខ្ញុំបានរៀបរាប់មកហើយហើយដើម្បីពីព្រោះ cholesterol ហ្នឹងជាជាតិ protein គេហៅថា lipoprotein ម្យ៉ាងនោះវាទៅប្រមូល cholesterol ដែលមិនល្អក្នុងខ្លួនទៅប្រមាណនឹងប្រមូលយកមកទាំងអស់វាជាយានដែលដឹកអីកូលេស្តេរ៉ុលមិនល្អទាំងប្រមាណនឹងយកមកចូលដល់ក្នុងថ្លើមដល់ក្នុងថ្លើមហើយថ្លើមនឹងយកកូលេស្តេរ៉ុលនឹងទៅកសាងទៅទៀតទៅបញ្ចូលទៅខ្លាយទៅជាប្រមាត់ប្រមាត់នឹងចេញទៅតាមពវៀនទៅចេញទៅតាមពវៀនអស់ទៅចូលទៅក្នុងលាមកឬក៏ប៉ុន្តែវាអាចស្រូបត្រឡប់មកវិញនីតិធម្មផលគឺតា HDL cholesterol នឹងគឺប្រមូល cholesterol អាក្រក់មកធ្វើឲ្យចុះពីក្នុងខ្លួនដូច្នេះវាមានជានីតិល្អដែលជួយកុំឲ្យមានការកកនៅក្នុងសរសៃឈាមខ្លាញ់ទី3ដែលគេហៅថា triglyceride triglyceride នេះជាជាតិខ្លាញ់មួយយ៉ាងទៀតមិនខុសពី cholesterol ប៉ុន្តែខុសគ្នាត្រង់កន្លែងនេះថា triglyceride នេះជាខ្លាញ់ដែលត្រូវការដែលត្រូវការភ្លាមៗគឺខ្លាញ់ដែលយើងកាលណាយើងទទួលទានម្ហូបអាហារហើយផ្សេងផ្សេងជាតិម្ហូបអាហារដែលមានជាតិស្ករដែលមានជាតិម្សៅឬក៏មានជាតិខ្លាញ់ច្រើនហ្នឹងគឺវាស្រូបចូលទៅក្នុងខ្លួនហ្នឹងកាលណាលើសវាមានច្រើនហួសវាខ្លាយទៅជាត្រៃគ្លីសេរ៉ាយដ៍ហ្នឹងហើយត្រៃគ្លីសេរ៉ាយដ៍ហ្នឹងគឺសម្រាប់ប្រកាសមកដើម្បីយកទៅផ្ទុកនៅក្នុងកោសិកាតោសិកាដែលបង្កើតជាខ្លាញ់ដែលយើងខ្លាញ់ដោះពួរហ្នឹងគឺខាងនងហ្នឹងច្រើនជាមកពី triglyceride ហើយហើយ triglyceride ហ្នឹងគឺថាគេអាចខ្លួនយើងហ្នឹងអាចដកយកមកប្រើបានភ្លាមភ្លាមបង្កើតជាថាមពលដូច្នេះ triglyceride ហ្នឹងគឺជាថាមពលជាផ្ទុកថាមពល copy cholesterol cholesterol គឺជាខ្លាញ់សម្រាប់យកទៅកសាងកោសិកាហើយ triglyceride ជាខ្លាញ់សម្រាប់ប្រើការភ្លាមភ្លាមដូចជាយើងចាក់សាំងយើងត្រូវការភ្លាមយើងដក triglyceride ហ្នឹងមកដើម្បីធ្វើជាថាមពល triglyceride ហ្នឹងក៏មានលទ្ធផលមិន copy cholesterol LDL ដែរគឺថាលទ្ធផលក្រក់គឺអាចធ្វើឲ្យមានកកសរសៃឈាមទៅជាកាំងបេះដូងទៅជាដាច់សរសៃកដូចជា LDL ដែរហើយម្យ៉ាងទៀត triglyceride នឹងបើសិនជាមានខ្លាំងហួសកម្រិតខ្លួនខ្លួនឯងភាគមានមនុស្សច្រើនដែលខ្លាំងកពស់ល្មមឯងមិនជាខ្លាំងម៉ាននេះក៏វាអាចបញ្ហាម្យ៉ាងគឺធ្វើឲ្យមានខ្លាញ់នៅក្នុងថ្លើមគេហៅថា fatty liver ខ្លាយើងមានមនុស្សច្រើនណាស់ដែលមានជាតិខ្លាញ់នៅក្នុងថ្លើមហ្នឹងគឺទីមួយដើមហេតុមួយគឺតាក់ទងនឹង cholesterol triglyceride នឹងហើយម្យ៉ាងទៀតបើសិនជា triglyceride នឹងវាឡើងខ្ពស់មែនទែនដូចជាឡើងដល់កម្រិត1000គឺថាអាចធ្វើឲ្យរលាកអំពែងគេថា acute pancreatitis លាអំពែងនឹងគឺធ្វើឲ្យយើងជុកពោះខាងខ្លាំងនឹងគឺថាមកពី triglyceride ប៉ុន្តែតើតើ triglyceride នឹងឡើងខ្ពស់មែនទែនឡើងទៅដល់1000នោះជាង1000ធម្មតាវាមិនជាឡើងច្រើនប្រមាណនេះប្រហែលក្នុង200 300 500ប៉ុណ្ណឹងតើតើឡើងទៅដល់1000អាហ្នឹងបានវាមានជាតិវាអាចធ្វើឲ្យឈឺហើយអាលៀកអំពែងនឹងបានចំជឿលោកកាមអ្នកជំនួយនឹងលោកជាអ្នកតាំងអូខេខំមកបងអឺខ្ញុំមានចំនួនមួយអាចជំងឺខ្លាញ់នៅសៃឈាមកាលពីមនុស្សតាពីអាយុប្រហែលទៅហើយយើងមានវិធីខ្សែទុកសកាត់ដើម្បីបើកាលជំងឺហ្នឹងទៅបងបាទបាទបាទអរគុណច្រើនបងបាទភាគច្រើនវាច្រើនតែកើតតាំងពីក្មេងមកពីអាយុ35ឡើងឆ្នាំហើយចំពោះមនុស្សប្រុសហើយ45ឆ្នាំចំពោះមនុស្សស្រីប៉ុន្តែគឺមិនទាន់គឺថាទុកជាឡើងនៅក្នុងអាយុប៉ុណ្ណឹងគេមិនទាន់ប្រើឆ្នាំប្រៃនៅឡើយទេយើងនឹងពិភាក្សារឿងហ្នឹងម្យ៉ាងទៀតលើកក្នុងមនុស្សខ្លះដែលមានពូជនៅក្នុងហ្នឹងគេហៅថា familial hyperlipidemia គឺថាមានកើត cholesterol ហ្នឹងវាឡើងតាំងពីក្មេងឡើងអាយុ8ឆ្នាំទៅមានណាគឺថាក្នុងពួកក្រុមនេះវាមានតិចតួចណាស់ក្នុងមនុស្សមកលៀនអ្នកមានតម្នាក់ទេបាទតិចតួចណាស់ហើយប៉ុន្តែបើសិនជាមានវាមានភាពសាហាវណាស់ពីព្រោះថាអាចធ្វើឲ្យកូនក្មេងដែលនៅអាយុក្មេងធម្មតាតិចជាង30ឆ្នាំហ្នឹងអាចមានកាំងបេះដូងបានគឺសាហាវអញ្ចឹងក្នុងហ្នឹងមានអ្នកមនុស្សតិចណាស់ដែលមានប៉ុន្តែបើភាគច្រើនគេថាចាប់ពីអាយុ35ឆ្នាំឡើងលើទៅហើយនឹងសម្រាប់មនុស្សប្រុសហើយនឹង45ពីមនុស្សស្រីប៉ុន្តែបើកាលណាគេឡើងចំពោះពួកក្មេងទាំងហ្នឹង
អ្នកដែលក្មេងៗហ្នឹងតែយើងត្រូវការលេបថ្នាំឬត្រូវការថែទាំខ្លួនវាមិនខ្លះថ្នាំគេមិនទាន់លេបឬក៏មិនលេបគេត្រូវការដើម្បីឲ្យដឹងថាយើងលេបឬក៏មិនលេបថ្នាំតែយើងត្រូវការព្យាបាលឬក៏មិនព្យាបាលគឺថាមានរបៀបម្យ៉ាងគេថាគេធ្វើឲ្យបោកលេខគឺគេមានតារាងគេហៅតារាងគិតលេខហើយដែលបញ្ជាក់ពីហានិភ័យដែលអាចកៀងបេះដូងបានក្នុងរយៈ10ឆ្នាំគេហៅថា risk assessment tool នឹងគឺគេបានធ្វើការសិក្សាឲ្យចំនួនមនុស្សជាង 5,000 នាក់ដែលគេធ្វើតាមពិនិត្យមើលអស់ឲ្យជាង60-70ឆ្នាំហើយតាំងពីណាពីណីមកគេតាមមើលពួកហ្នឹងទៅគេដឹងគេអាចគេគិតគូទូទាត់លេខទៅគេដឹងថាចំនួនមនុស្សណាក្រុមណាដែលអាចមានហានិភ័យកៀងបេះដូងបានក្នុងរយៈពេល10ឆ្នាំគឺមានតារាងហ្នឹងគេអាចគិតគូបានតារាងហ្នឹងមានចុះនៅក្នុងអ៊ីនធឺណិតបើចូលទៅក្នុងអ៊ីនធឺណិតទៅគេហៅថា risk assessment tool for estimating your 10 year risk of having a heart attack ខ្ញុំនឹងចុះផ្សាយនៅក្នុង Facebook ខ្ញុំអំពីតារាងហ្នឹងក្នុងតារាងហ្នឹងគឺគេយកអាយុមនុស្សគេយកភេទមនុស្សគេយកគិតចំនួន cholesterol ទាំងអស់ចំនួន cholesterol ល្អគេហៅថា HDL គេសួរអំពីជក់បារីឬក៏មិនជក់បារីហើយនឹងសម្ពាធឈាមសម្ពាធឈាមហើយគេបូកបញ្ចូលនឹងទាំងអស់ក្នុងចំណុចមួយមួយនឹងគេឲ្យពិន្ទុដល់គេបូកពិន្ទុចូលគ្នាទៅគេអាចគិតទៅគេដឹងថាក្នុងរយៈ10ឆ្នាំទៅខាងមុខតើមានហានិភ័យកម្រិតប៉ុណ្ណាបើសិនអ្នកណាមានហានិភ័យខ្ពស់គឺថាអ្នកនឹងត្រូវតែរៀបចំទៅថែទាំតាមខ្លួនឡើងរបៀបថែទាំខ្លួនហ្នឹងគឺថាយើងប្រើវិធីតមអាហារដោយជៀសវាងកុំជក់បារីហើយយើងជៀសវាងកុំផឹកស្រាហើយនឹងធ្វើការហាត់ប្រាណនិងត្រូវការទទួលទានម្ហូបអាហារដែលមានជាតិខ្លាញ់តិចក្នុងហ្នឹងយើងនឹងនិយាយក្នុងកម្មវិធីរបស់យើងទៅខាងថ្ងៃមុខទៀតហើយបើសិនជាធ្វើរបៀបហ្នឹងទៅហើយមិនបានលទ្ធផលគឺត្រូវលេបផ្សំឆ្នាំនឹងមានប្រសិទ្ធភាពណាស់ឆ្នាំនឹងដែលគេហៅថា starting បាទដូច្នេះគឺថាគេគ្រូពេទ្យគេបានទូនមានឲ្យយើងទាំងអស់គ្នាចាប់ផ្ដើមវាស់ឈាមរកកូលេស្តេរ៉ុលពីអាយុ35សម្រាប់មនុស្សប្រុសនិង45សម្រាប់មនុស្សស្រីបាទចាដូច្នេះតាមអវត្តរបស់លោកវិជ្ជបណ្ឌិតគួរតែទៅពិនិត្យឈាមដោយយកឈាមបូមឈាមយកទៅពិនិត្យតាមដែលបទបញ្ជារបស់លោកវិជ្ជបណ្ឌិតចា35ពីអាយុប្រុសមនុស្សប្រុស45អាយុសម្រាប់មនុស្សស្រីអាយុពីនឹងទៅបាទចាហើយខ្ញុំក៏ត្រូវសូមជ្រាបថាបើរកទៅឃើញលើកូលេស្តេរ៉ុលមិនមែនបានន័យថាយើងត្រូវលេខ5ទេបាទយើងអាចត្រូវមានវិធីផ្សេងទៀតដើម្បីបញ្ចុះនឹងដោយមិនទាន់ចាំបាច់លេខ5ប៉ុន្តែបើសិនជាវាធ្វើទៅមិនចុះហើយបើសិនជាកូលេស្តេរ៉ុលវាឡើងខ្ពស់មែនទែនត្រូវធ្វើការគិតលេខហានិភ័យតារាងគិតលេខហានិភ័យដើម្បីឲ្យដឹងថាតើកម្ពស់ហានិភ័យរបស់យើងមានកម្រិតប៉ុណ្ណាបាទសូមជួយលោកអានបាទសូមជួយជំរុញតាមទីហងបាទបាទសូមជួយបាទបាទខ្ញុំមានកលោពីពីលោកគ្រូពីមួយខ្ញុំចង់ដឹងថាខ្លាញ់កូលេស្តេរ៉ុលអាក្រក់ហ្នឹងវាមានបង្កឡើងពីម្ហូបអាហារឬអាសាធិរវៃដែលមានមិនបាននាំចូលក្នុងខ្លួនយើងបាទពីទីខ្ញុំចង់ជួយមួយចំនួនទៀតតែជំនួសហាក់ដូចជានៅក្រៅវិធានបន្តិចតែវាធ្វើមកលោកអាចជួយឆ្លើយឆ្លៃមកដល់ខ្ញុំបានដែរពីមួយខ្ញុំចង់ទីពីរគឺថាតើអាចជួយទៅទី B ហ្នឹងអាចជាបានដល់តឆ្នាំដែលកំពុងតឆ្នាំហ្មងហ្នឹងកំពុងតឆ្នាំតើហើយអេប៉ាទីម៉ូហ្នឹងតើអាចមានប្រសិទ្ធភាពជាបានជាឬក៏អាចថាមានប្រសិទ្ធភាពយ៉ាងណាគឺសូមជួយគូអនុញ្ញាតជួយបន្តអបាទពីជំរំអបាទសូមអរគុណបាទបាទខ្ញុំឆ្លើយទី2សិនគឺថាឆ្នាំនឹងត្រូវលេបរាល់ថ្ងៃហើយត្រូវឲ្យពេទ្យគេពិនិត្យសម្រាប់ hepatitis B វាមិនទៅទេគឺថាត្រូវលេបរហូតថាប៉ុន្តែជួនកាលកាលណាយើងលេបច្រើនឆ្នាំទៅវាអាចខ្លួនយើងវាអាចបញ្ចេញអង់ទីកោមកការពារបានពេលនោះគេអាចឈប់បានដូច្នេះត្រូវចាំថាត្រូវលេបរាល់ថ្ងៃចំពោះ cholesterol អាក្រក់ដែលគេហៅថា LDLឬក៏ bad cholesterol គឺវាតាក់ទងច្រើនយ៉ាងណាស់បើមិនមែនតែមួយយ៉ាងនេះគឺថាតាក់ទងទី1តាក់ទងពីពូជរបស់យើង
ពូជរបស់យើងហើយបើសិនក្នុងពូជរបស់យើងមានឡើង cholesterol ឆាប់ឡើងហើយដែលមានឈឺបេះដូងកាំងបេះដូងគឺយើងច្រើនតែមាន cholesterol ដែរទី2គឺថាវាតកតងនឹងម្ហូបអញ្ចឹងមែនគឺថាម្ហូបណាដែលមានខ្លាញ់ច្រើនខ្លាញ់នឹងមានខ្លាញ់ច្រើនយ៉ាងខ្លាញ់មួយយ៉ាងគឺខ្លាញ់ដែលគេហៅថាខ្លាញ់អាក្រក់ខ្លាញ់អាក្រក់ដូចជាខ្លាញ់ចេញពីសត្វខ្លាញ់ជ្រូកខ្លាញ់គោជាពិសេសខ្លាញ់បើឬក៏ខ្លាញ់ឈីសជាខ្លាញ់អាក្រក់ប៉ុន្តែសត្វខ្លាញ់មួយយ៉ាងទៀតដែលចេញពីសត្វដែរប៉ុន្តែចេញពីត្រីវាផ្ទុយទៅវិញជាខ្លាញ់ល្អខ្លាញ់សត្វជើង4អាក្រក់ខ្លាញ់ឲ្យត្រីល្អបាទហើយក្រៅពីហ្នឹងក៏មានជាតិខ្លាញ់ផ្សេងទៀតខ្លាញ់ដែលយើងយកទៅប្រើសម្រាប់ជៀនដូចថាយើងយកខ្លាញ់ជ្រូកទៅជ្រៀនវាមិនគួរប្រើខ្លាញ់ជ្រូកទៅសម្រាប់ជៀនទេបាទព្រោះថាខ្លាញ់ជ្រូកហ្នឹងជាមានជាតិកូឡេស្តេរ៉ុលអាក្រក់នឹងច្រើនត្រូវប្រើខ្លាញ់ចេញពីដើមឈើគេហៅ vegetable oil ដូចជាខ្លាញ់គេហៅថា canola oil ឬក៏ខ្លាញ់ពីប្រេង olive នឹងគឺថាវាមានជាតិល្អមានជាតិខ្លាញ់ល្អមិនមែនធ្វើឲ្យកាំងបេះដូងរបស់យើងហើយម្ហូបអាហារយើងត្រូវបញ្ចុះជាតិខ្លាញ់នឹងហើយម្ហូបដែលយើងទទួលទានដូចជានំផ្សេងជានំគេហៅថា cookie ឬក៏ cake នំដែលផ្អែមច្រើនយ៉ាងនំ biscuit ជាច្រើនយ៉ាងនំដែលគេលក់ដូច donut ជាដើមហ្នឹងក្នុងហ្នឹងមានជាតិផ្អែមគេហៅថាមានជាតិខ្លាញ់គេហៅថា trans fat ហ្នឹងជាជាតិខ្លាញ់អាក្រក់ដែលអាចធ្វើឲ្យស្ទះបេះដូងរបស់យើងខ្លាញ់ទៅហ្នឹងទៅអស់ទៅហ្នឹងហើយរបៀបហ្នឹងគឺថាយើងត្រូវជៀសវាងយើងខ្លាញ់ដែលល្អគឺខ្លាញ់ដែលចេញពីត្រីខ្លាញ់ចេញពីប្លាយដើមឈើឬក៏ខ្លាញ់ចេញពីគ្រាប់ឈើគ្រាប់ឈើដែលល្អជាងគេគឺគ្រាប់ឈើដែលគេហៅថា almond ហើយឬក៏គេហៅស្រុកខ្មែរយើងមិនសូវមានទេ almond ហើយនិង walnut ពីរហ្នឹងល្អជាងគេប៉ុន្តែគ្រាប់ឈើទាំងអស់ពីច្រើនដែលល្អសូម្បីតែស្វាយចន្ទីក៏ល្អដែរសណ្ដែកដីក៏ល្អដែរគ្រាប់ទាំងហ្នឹងគឺមានជាតិខ្លាញ់ប៉ុន្តែជាជាតិខ្លាញ់ដែលល្អបាទចាសសណ្ដែកសៀងឯងក៏ល្អដែរចាបាទសណ្ដែកចេញពីសណ្ដែកសៀងល្អបាទចាលោកវិជ្ជបណ្ឌិតមហោពីមុខដែលយើងចេះតែមន្ទិលសង្ស័យហើយមិនដល់បានដឹងច្បាស់ទី1គឺតែខ្មែរយើងតែតែនាំគ្នានិយាយថាទទួលទានមហោបសមុទ្រច្រើនធ្វើឲ្យមានកូលេស្តេរ៉ុលហើយមួយទៀតគឺគ្រឿងក្នុងនេះដូចសាច់ជ្រូកពោះជ្រូកពោះអីហ្នឹងគឺថាគ្រឿងក្នុងហ្នឹងក៏ឲ្យមានកូលេស្តេរ៉ុលតើជាការពិតដែរឬទេចាបាទជាការពិតសម្រាប់សាច់ជ្រូកពោះជ្រូកគ្រឿងក្នុងរបស់គ្រឿងក្នុងសាច់សត្វហ្នឹងដូចជាពាវដូចជាកាពះដូចជាកលៀនឬក៏ថ្លើមរបស់ជ្រូកថ្លើមគោនឹងមានកូលេស្តេរ៉ុលច្រើនណាស់នេះជាម្ហូបអាក្រក់ប៉ុន្តែចំពោះឲ្យខ្លាញ់ដែលចេញពីសត្វសមុទ្រមិនអាក្រក់ទេបាទវាជាខ្លាញ់ចេញពីឯចេញពី shrimp គឺបកាឬក៏ចេញពីបកងជាដើមមិនអាក្រក់ទេជាខ្លាញ់របៀបប្រហែលនឹងខ្លាញ់ត្រីដែរបាទដូច្នេះមិនអីទេស្រីខ្លាញ់មហូបសមុទ្រតាមខ្មែរមិនអីទេបាទនៅប៉ុន្តែមហូបឯស្ដាច់ចេញពីសាច់ជ្រូកនឹងចេញពីគ្រូជ្រូកឬក៏គោនោះគឺថាឬក៏ទាមាន់ឬជាកោះមាន់កោះទាអញ្ចឹងជាពិសេសក្នុងដែលយើងចូលចិត្តជាងគេនោះគឺថាជាខ្ញុំក៏ចូលចិត្តដែរគឺឲ្យជ័យពវៀនជ្រូកហើយនឹងកាពះជ្រូកហើយឆ្ងាញ់ណាស់បាទប៉ុន្តែក្នុងនោះសិតតែកូលេស្តេរ៉ុលទាំងអស់បាទសិតតែខ្លាញ់ទាំងអស់ពីឆ្ងាញ់ពីព្រោះមានជាតិខ្លាញ់ច្រើននៅក្នុងនោះបាទដូច្នេះគួរបន្ថយមហូបដែលមានជាតិខ្លាញ់របៀបហ្នឹងបាទពោះជ្រូកខ្លាញ់ឲ្យតែជាតិជ្រូកហើយក្បាលជ្រូកហើយកលៀនជ្រូកជាពិសេសថ្លើមជ្រូកថ្លើមគោហ្នឹងគឺថាត្រូវបញ្ចុះសិតតែកូលេស្តេរ៉ុលរនៅក្នុងនោះបាទតែយើងត្រូវដឹងពីរឿងកូលេស្តេរ៉ុលវាមិនគឺថាយើងដឹងកូលេស្តេរ៉ុលយើងដឹងថាកូលេស្តេរ៉ុលហ្នឹងវាធ្វើឲ្យតាក់ទងនឹងសរសៃឈាមតាក់ទងនឹងបេះដូងខួរក្បាលហើយនឹងដៃជើងរបស់យើងដូច្នេះយើងត្រូវចាប់ផ្ដើមរកថាដឹងថាយើងកូលេស្តេរ៉ុលហ្នឹងវាឡើងខ្ពស់ឬក៏មិនឡើងខ្ពស់ចាប់ពីអាយុ35ក្នុងចំពោះមនុស្សប្រុសចាប់ពីអាយុ45ចំពោះមនុស្សស្រីខាគេវាគេវាស់អ្វីខ្លះនៅក្នុងនោះគឺថាគេវាស់ LDL ជាពិសេស LDL ហ្នឹងគឺធម្មតាគេត្រូវឲ្យ LDL ហ្នឹងតិចជាង100
ដើម្បីឲ្យមានសុខភាពល្អត្រូវ LDL ហ្នឹងចុះជាង100បើសិនជា LDL ហ្នឹងវាឡើងដល់100 129វាឡើងបន្តិចប៉ុន្តែមិនទាន់អីទេបាទហើយបើកណ្ដាល cholesterol ហ្នឹងវា LDL ហ្នឹងឡើងលើ130 130ដល់159ហ្នឹងគឺថាអាហ្នឹងវាចាប់ដើមធ្វើទុកហើយគឺថាគេត្រូវប្រយ័ត្នហើយចាប់ពី130ដល់159ហើយកណ្ដាលលើសពី160លើសពី160គឺថាចាប់មានបញ្ហាហើយជាពិសេសបើសិនជាលើសពី190គឺថាត្រូវរៀបចំធ្វើអ្វីមួយហើយកណ្ដាល LDL ហ្នឹងលើសពី190បាទបានន័យថាវាខ្ពស់មែនតើហើយកណ្ដាលលើសពី190បានន័យថាអ្នកហ្នឹងអាចមានហានិភ័យខ្ពស់សម្រាប់ការជំងឺកៀងបេះដូងគេហៅថា heart attack សម្រាប់ជំងឺដាច់សរសៃក្បាលឬជំងឺកកឈាមសរសៃឈាមដែលបង្ហូរទៅជើងដែលធ្វើឲ្យចុកដៃចុកជើងពេលយើងដើរហើយជួនកាលធ្វើឲ្យរលួយជើងនឹងគឺត្រូវវាស់ហើយត្រូវដឹងទាំងអស់គ្នាក្នុងកាណាជាជាតិ LDL នឹងឡើងគឺថាយើងអត់ដឹងខ្លួនទេគ្មានរោគសញ្ញាទេមានរោគសញ្ញាតែចំពោះមនុស្សដែលក្នុងគ្រួសារដែលមានកើត cholesterol ច្រើនហ្នឹងគេហៅ familial hyperlipidemia ហ្នឹងគឺថាវាមានជាដូចខ្លាញ់ហ្នឹងនៅលើសបកភ្នែកគឺថាមានចំនួនមនុស្សតិចតួចណាស់ដែលយើងអាចឃើញរឿងអីឃើញជាតិខ្លាញ់នៅលើសបកភ្នែកឬក៏នៅក្នុងជង្គង់នឹងគេថាមានតិចតួចណាស់ហើយក្នុងពេលជាមួយគ្នានឹងគេត្រូវវាស់ខ្លាញ់មួយទៀតគេហៅថា HDL HDL គឺជា cholesterol ល្អគឺថាត្រូវឲ្យលើសពី60បាទបានល្អធម្មតាកាលណាតិចជាង40គឺមិនល្អទេ HDL នឹងតិចជាង40គឺមិនល្អប៉ុន្តែបើសិនជាយើងបានលើសពី60នឹងល្អក្នុងរយៈពេលលើសពី40ឡើងដូចជា50មិនអីទេបាទប៉ុន្តែតកណាតិចជាង40អានឹងយើងត្រូវរកវិធីណាជួសជុលវាបាទខ្លាញ់ទី3ដែលគេវាស់គឺថា triglyceride triglyceride នឹងធម្មតាត្រូវឲ្យតិចជាង150 150គឺថាកណាយើងលើសពី150នឹងពី150ទៅ199គឺថាវាចាប់ឡើងហើយកណាលើសពី200ទៅត្រូវចាប់20ហ្នឹងកណាលើសពី500ទៅ20មែនទេណាគឺថាត្រូវរកថ្នាំដើម្បីបញ្ចុះឲ្យ triglyceride ហ្នឹង triglyceride គឺតាក់ទងនឹងជាតិផ្អែមជាតិផ្អែមជាតិស្ករជាតិម្សៅហើយជាតិខ្លាញ់ជាពិសេសគឺជាតិផ្អែមនិងជាតិម្សៅហ្នឹងគឺថាតាក់ទងធ្វើឲ្យ triglyceride នឹងឡើងអ្នកដែលមានកើតជំងឺអាយទឹកនោមផ្អែមទីច្រើនណាស់ដែលមានកើតឡើង triglyceride ហ្នឹងហើយហើយអ្នកដែលធាត់មែនតើហ្នឹងក៏ច្រើនតែមាន triglyceride នឹងច្រើនដែរបាទនៅពេលនេះខ្ញុំសូមអញ្ជើញលោកវេជ្ជបណ្ឌិតតាំងតេកហុងបកស្រាយបន្តអំពីជំងឺខ្លាញ់ក្នុងឈាមលើសហួសចំនួននេះដោយសូមលោករៀបរាប់អំពីវិធីការពារនិងការព្យាបាលជំងឺនេះជូនអស់លោកអ្នកជាទីស្ដាប់ផងចាសូមអញ្ជើញចាបាទសូមអរគុណពីលើកមុនយើងបាននិយាយពីកម្រិតវា cholesterol ដែលលើសមានជាតិ3យ៉ាងមានលក្ខណៈ3យ៉ាងគឺមួយគេហៅថា LDL ដែលសំខាន់ជាងគេបើលើសពីកម្រិតវាលើសពី130ជាពិសេសហើយទី2គឺ HDL ដែលវាយើងត្រូវការបានច្រើនបើសិនវាចុះតិចជាង40នឹងគឺជាបញ្ហាហើយទី3គឺ triglyceride ដែលយើងត្រូវការឲ្យវាតិចជាង150បើសិនជាទាំង3ហ្នឹងវាមិនធម្មតាគឺ LDL ឡើងលើស130 triglyceride ឡើងលើស150 HDL តិចជាង40គឺយើងត្រូវរៀបចំថែទាំខ្លួនតែយើងធ្វើរបៀបដើម្បីនឹងថែទាំខ្លួនរឿងហ្នឹងមានចំណុចសំខាន់ការដែលខ្ញុំសូមបង្រួមដូចតទៅគឺថាត្រូវជប់បរិយបើសិនជាធ្លាប់ជក់បរិយត្រូវសម្រកទម្ងន់ត្រូវហាត់ប្រានត្រូវជៀសវាងខ្លាញ់ពីសត្វដូចជាសាច់គោសាច់ជ្រូកជាដើមហើយត្រូវហូបប្រេងអូលីវឲ្យបានច្រើនត្រូវហូបបន្លែផ្លែឈើគ្រាប់ធញ្ញជាតិត្រីហើយនឹងបន្ថយស្រាបើសិនជាធ្វើអញ្ចឹងទៅវាមិនចុះគឺថាត្រូវប្រើថ្នាំថ្នាំដែលសំខាន់ជាងគេគឺឈ្មោះហៅថា statin លោកវិជ្ជាបណ្ឌិតសំខាន់បាទចាលោកវិជ្ជាបណ្ឌិតខ្ញុំសូមកាត់បន្តិចចាសូមអភ័យបាទសូមជួយបាទចានៅក្នុងចំនួនដែលលោករៀបរាប់អំបញ្ញមិញនេះដូចជា LDL HDL តិចជាង40ឬមួយក៏ triglyceride នឹងតើចំនួននេះសម្រាប់ទូទៅឬក៏សម្រាប់តែលើទម្ងន់របស់មនុស្សកម្ពស់របស់មនុស្សដែរតាចាត
ំងន់ហ្នឹងជាទូទៅបាទមិនទៅតតងទៅលើតំងន់ប្រហែលក៏អាយុបងបាទទៅតាមអាយុវិញវាសំខាន់ជាងក្នុងអាយុហ្នឹងគឺបើសិនជាអាយុវានៅក្មេងដូចជាជាងក្មេងហ្នឹងវាទៅតាមក្មេងទៀតទេបើថាក្មេងតិចជាង45ឆ្នាំវាមិនជាសំខាន់អីប្រហែលទេសម្រាប់ចំពោះមនុស្សប្រុសហើយនឹងមនុស្សស្រីជាតិជាង55ឆ្នាំចា៎កាលណាលើកទីហ្នឹងគឺថាយើងត្រូវប្រយ័ត្នប៉ុន្តែគេបានទូន្មានថាយើងឲ្យថាយើងត្រូវចាប់ប្រយ័ត្នពីអាយុ35ឆ្នាំដែលយើងត្រូវពិនិត្យមែនតើចាប់គិតគូររឿងហ្នឹងចំពោះប្រុសពីអាយុ35ឆ្នាំឡើងទៅហើយនឹងចំពោះស្រីពីអាយុ45ឆ្នាំឡើងទៅក្នុងហ្នឹងវាតោះទៅឲ្យពេទ្យគេពិនិត្យពីព្រោះថាវាមិនដូចគ្នាទាំងអស់គ្នាទេចា៎វាមានបញ្ហាទៅច្រើនតកតងទៅក្នុងនឹងបើសិនជាលោកអ្នកចង់ដឹងរឿងហ្នឹងគឺថាវានៅក្នុងយើងអាចធ្វើគូគាត់ទូទាត់អកគយទូទាត់លត់ខ្សែយើងទៅអាចគុណលេខដឹងថាតើហានិភ័យនៃការជំងឺបេះដូងរបស់យើងក្នុងរយៈ10ឆ្នាំមានកំពស់ណាដល់យើងប្រើលេខបាទក្នុងលេខហ្នឹងគឺថាមានតារាងគេមួយដែលគេបញ្ចូលអាយុទៅគេបញ្ចូលភេទស្រីប្រុសគេបញ្ចូលកម្រិត cholesterol ទាំងអស់គេបញ្ចូលកម្រិត HDL cholesterol និងគេចង់ដឹងថាយើងជួបប្រៃឬក៏អត់ជួបប្រៃសពាធឈាមរបស់យើងកំពស់ណាហើយតើយើងមានលេខឆ្នាំឬក៏អត់ដាក់បញ្ចូលទាំងអស់គ្នាទៅគេកាត់ចេញជាលេខបាទចា៎លេខហ្នឹងធម្មតាដើម្បីឲ្យហើយมันគ្មានបញ្ហាគឺថាត្រូវលេខហ្នឹងតិចជាង7កដក5 7កន្លះកាលណាលើសពី7កន្លះភាគរយគឺថាបានន័យថាមានបញ្ហាករាតិចជាង7កន្លះភាគរយគឺថាវាមិនសូវមានបញ្ហាដូច្នេះបើសិនជាអ្នកណាគិតលេខហ្នឹងទៅឃើញលើសជាង7កន្លះភាគរយហ្នឹងគឺថាត្រូវប្រុងស្ទើរវារៀបចំថែទាំខ្លួនដែលដូចខ្ញុំបាននិយាយមកហើយចឹងចា៎ខ្ញុំចំពោះអីឆ្នាំគឺថាឆ្នាំ statin សំខាន់ជាងគេសម្រាប់ cholesterol ជាទូទៅសម្រាប់ cholesterol ម្យ៉ាងដែលសម្រាប់ជាខ្វាន់យ៉ាងដែលគេថា triglyceride មានឆ្នាំផ្សេងទៅវិញផ្សំដែលសំខាន់ជាងគេគេហៅថា fibrate ខ្ញុំនឹងនិយាយជាអីមួយចំណុចឲ្យបានក្បោះក្បាយហើយបន្តទៅទៀតបាទចាសសំជិញចំពោះអីរឿងជក់ប្រៃបាទជក់ប្រៃគេរកឃើញថាបើសិនជាយើងបន្ថយការជក់ប្រៃហើយកុំប្រឈប់ជក់ប្រៃទៅគឺថាអាចបញ្ចុះគេបាច់ធ្វើឲ្យជាតិ HDL របស់យើងឡើង 10% យើងចង់ឲ្យ HDL បានខ្ពស់ដើម្បីជួយ HDL ហ្នឹងកាលណាHDL គពោះមែនតើវាជួយកាន់តែច្រើនឡើងរបស់ដែលយើងមិនចង់បានគឺ LDL យើងចង់បានដល់ HDL គពោះចំពោះកយតម្ងន់បើសិនយើងត្រក់ស្រកតម្ងន់បាន2គីឡូក្លាសគឺថាអាចឡើង HDL បាន1មីលីក្រាម1មីលីក្រាមគឺគូសមហើយបាទទី3គឺចំពោះអីកាយដែលយើងធ្វើការហាត់ប្រាណបើសិនយើងហាត់ប្រាណ30នាទីហើយ5ដងក្នុងមួយអាទិត្យចំនួនក្នុងរយៈ2ខែគឺថា HDL របស់យើងអាចឡើងបាន 5% ដូច្នេះសិជាកន្លែងជារបស់ដែលយើងអាចធ្វើបានហើយអាចមានជំនួយច្រើនណាស់បាទហើយបន្តមកទៀតអំពីកាលណាយើងត្រូវកាលណាយើងទទួលទានម្ហូបខ្លាញ់ត្រូវរើសខ្លាញ់នឹងពីព្រោះខ្លាញ់មិនអាក្រក់ទាំងអស់ទេមានខ្លាញ់អាក្រក់ខ្លាញ់ល្អខ្លាញ់អាក្រក់គឺខ្លាញ់គេហៅថា saturated fat saturated fat នឹងគឺខ្លាញ់ដែលមានក្នុងសាច់គោសាច់គេជ្រូកដែលមានជាតិខ្លាញ់នៅក្នុងនឹងខ្លាញ់ដែលមាននៅក្នុងប៊ឺក្នុងក្រែមទឹកដោះគោឬក៏ក្នុង fromage ក្នុងនឹងគឺថាជាខ្លាញ់មិនល្អទេបាទខ្លាញ់ដែលម្យ៉ាងទៀតដែលមិនល្អគេហៅថា trans fattrans fat នឹងគឺខ្លាញ់ដែលសម្រាប់យកមកធ្វើនំផ្សេងផ្សេងដែលជានំប្អប់ឬក៏នំខេកនំគេធ្វើ birthday ហ្នឹងពួកហ្នឹងពេលច្រើនទៅប្រើខ្លាញ់ហ្នឹងគេហៅថា trans fat ហើយមានខ្លាញ់មួយយ៉ាងដែលជានំប៊ឺគេហៅថា margarine គឺជាខ្លាញ់មិនល្អទេបាទយើងត្រូវជៀសវាងខ្លាញ់មិនល្អហ្នឹងទី3គឺថា
ហើយចំពោះខ្លាញ់ដែលយើងត្រូវទទួលទានក្នុងនឹងបើយើងនៅដូចជានៅសហរដ្ឋអាមេរិកជាដើមកាលណាយើងទិញម្ហូបអ្វីមួយមួយគេនឹងចុះកម្រិតកូលេស្តេរ៉ុលនៅក្នុងនឹងគេថាក្នុងនឹងមានកូលេស្តេរ៉ុលប្រមាណគេអនុញ្ញាតឲ្យយើងទទួលទានកូលេស្តេរ៉ុលបានកុំឲ្យលើសពី200ទៅ300មីលីក្រាមក្នុងមួយថ្ងៃក្នុងនឹងគឺតើតើយើងមានសភៅយើងគិតលេខទៅយើងដឹងថាចំនួនកូលេស្តេរ៉ុលមួយមុខមានប្រមាណយើងបូកបញ្ចូលទៅកុំឲ្យលើសពី200ទៅ300មីលីក្រាមហើយចំពោះម្ហូបផ្សេងទៀតគឺយើងអាចទទួលទានម្ហូបដែលគេហៅថារបៀបគេហៅថា Mediterranean dietមេឌីទែរ៉ានីដែរគឺម្ហូបរបស់ជនជាតិដែលរស់នៅមេឌីទែរ៉ាណេម្ដងពួកអេស្ប៉ាញពួកអ៊ីតាលីពួកព័រទុយហ្គេពួកក្រិចពួកឯហ្នឹងម្ហូបជាពិសេសពួកខាងអេស្ប៉ាញហើយនិងអ៊ីតាលីម្ហូបពួកហ្នឹងគឺពិសេសបាទពិសេសគេហៅថាមេឌីទែរ៉ាណេដាយតក្នុងហ្នឹងគេច្រើនតែនិយមបន្លែផ្លែឈើហើយនិងប៉េងប៉ោះហើយនឹងអីត្រីហើយជាពិសេសគឺប្រេងអូលីវគេរកទៅឃើញថាពួកប្រជាជនអីនៅខាងម្ដុំត្រង់នេះម្ដុំមេឌីទែរ៉ាណេហ្នឹងមិនសូវមានជំងឺបេះដូងទេមិនសូវមានជំងឺតាក់ទងដល់កក់អីសរសៃឈាមតាមកូលេស្តេរ៉ុលហ្នឹងហើយសប្ដាហ៍ថ្ងៃនេះសប្ដាហ៍ថ្មីថ្មីនេះគេមានរកឃើញមួយទៀតបាទគេថាចំពោះស្ត្រីបើសិនជាស្ត្រីហ្នឹងទទួលទានម្ហូបលីមេឌីទែរ៉ាណេហ្នឹងហើយទីច្រើនបើអាចបន្ថយហានិភ័យហើយមហារីកដោះបាន50បានលើសជាង 50% សំខាន់ណាស់បើគេខ្ញុំឮព័ត៌មានហ្នឹងក្នុង 2-3 ថ្ងៃមុនហ្នឹងសំខាន់ណាស់គឺថាម្ហូបហ្នឹងអាចធ្វើបញ្ចុះហានិភ័យមហារីកសដនថែមទៅទៀតក្រៅពីបញ្ចុះហានិភ័យជំងឺបេះដូងជំងឺហើយមានកូលេស្តេរ៉ុលកកនៅក្នុងឈាមគឺថាវាអាចបន្ថយអីគាត់ថ្នាក់ហើយមហារីកដកទៅតាមទៀតតាមម្ហូបហើយក្រៅម្ហូបហ្នឹងរបៀបគេដូចខ្ញុំនិយាយហ្នឹងគឺគេប្រើច្រើនតែដូចគេប្រើក្របធុញជាតិគឺប្រើស្រូវសាលីឬក៏បាយក្រហមបាយលីកទុគឺថាក្នុងមានកទុច្រើនហ្នឹងគឺគេប្រើរបៀបហ្នឹងហើយគេប្រើម្ហូបមានផ្លែឈើហើយនឹងមានអីបន្លែឲ្យបានច្រើនហើយគេប្រើយើងប្រើត្រីគេប្រើត្រីច្រើនបាទត្រីជាពិសេសត្រីស្អីក៏បានដែរនៅស្រុកខ្មែរនៅត្រីយើងមានច្រើនយ៉ាងណាប៉ុន្តែគេរកឃើញថាត្រីដែលគេយកពីទឹកនៅខាងទឹកត្រជាក់នៅខាងលើខាងស្រុកខាងបោខាងជើងតែជាពិសេសដែលត្រីរបៀបទូណាឬក៏របៀបគេហៅ halibut ឬក៏សាត្រីសមុទ្រពួកត្រីហ្នឹងគឺជាត្រីល្អហើយត្រូវម្យ៉ាងទៀតត្រូវបញ្ចុះកុំទទួលទានស្រាឲ្យច្រើនពេកបាទចាត្រីទឹកសាបយើងចាត្រីទឹកសាបក៏ល្អដែរបាទត្រីទឹកសាបក៏ល្អហើយដើម្បីពីព្រោះថាក្នុងត្រីហ្នឹងមានជាតិគេហៅថា omega 3 fatty acid omega 3ហ្នឹងជាជាតិខ្លាញ់ល្អដែលជួយខាង HDL ហ្នឹងឲ្យវាឡើងខ្ពស់ហើយវាអាចធ្វើឲ្យបញ្ចុះឲ្យ triglyceride ហ្នឹងវាចុះអីចុះទៀតដូច្នេះថ្ងៃទាំងអស់គឺវាជួយទាំងអស់មកចាសបើតាមស្ដាប់ប្រសាសន៍របស់លោកមានប្រសាសន៍អំបញ្ញមិញគឺថាបើប្រៀបធៀបទៅក្នុងប្រទេសកម្ពុជាយើងអ្នករស់នៅតាមជនបទដែលគ្នារស់នឹងបន្លែហើយនឹងត្រីនោះប្រហែលជាមិនសូវមានបញ្ហាកូលេស្តេរ៉ុលនឹងឡើងខ្ពស់ទេប្រហែលបើអាចមានតែអ្នកនៅក្នុងទីក្រុងហ្នឹងចាសបាទត្រឹមត្រូវហើយបាទនេះជាការសង្កេតពិនិត្យសង្កេតរបស់ខ្ញុំម្ហូបខ្មែរសុទ្ធខ្មែរយើងសុទ្ធតាមរបៀបបរានរបស់យើងជាម្ហូបល្អចំពោះខ្ញុំជាម្ហូបល្អលេខ1បាទពីព្រោះអ្វីបើយើងមើលពីនិតម្ហូបខ្មែរដែលយើងចូលចិត្តជាងគេសម្លកកោសម្លកកោក្នុងនោះមានត្រីឬក៏សាច់បន្តិចជួយប៉ុន្តែប្រហែលជា 30% ទេ 70% សិតតែបន្លែទាំងអស់ក៏សម្លកកោសម្លប្រហើរសម្បីតែសម្លប្រហុកនោះក៏មិនក៏ល្អដែរពីព្រោះថានៅក្នុងនោះវាមានជាតិប្រូតេអ៊ីនហើយធំពតគឺយើងប្រើបន្លែនៅក្នុងនោះហើយម្ហូបដែលយើងចូលចិត្តជាងគេដូចជាលក់វាប្រើត្រីប្រើទឹកខ្មេះឬក៏ទឹកឲ្យក្រូចឆ្មាឬក៏ឲ្យខ្លាញ់ឲ្យនឹងខ្ទឹមសហើយនឹងបន្លែទាំងអស់ម្ហូបខ្មែរល្អណាស់បាទប្រៀបធៀបទៅម្ហូបបរទេសទាំងប៉ុន្មានគឺថាយើងជាខ្ញុំថាចាត់ទុកជាលេខ1ហើយបាទ
ចំពោះខ្ញុំខ្ញុំមិនបានសិក្សាឲ្យច្បាស់លាស់ទេព្រោះគាត់ថាការពិនិត្យរបស់ខ្ញុំហើយម្ហូបខ្មែរយើងមិនខុសពីម្ហូបរបស់សំជាសួរបាទលោកលីនយកវត្តរួមតាមពីយើងជាជាជំនសួរទៅថាបដាទី3វិញតែវិញមួយដែលយើងតាមពីជាជាមួយជាជាមិនដឹកទាំងពីហុងដែលគាត់មានសកម្មភាពសកម្មភាពតាមគឺបានខ្ញុំនៅកំពង់ធំតាកប់ជាមួយគ្នាបាទខ្ញុំគឺរៀននៅវិទ្យាល័យនៅកំពង់ធំចាទៅនិយាយនឹងលោកវិជ្ជាមិត្តខ្ញុំមានបងកំពង់បាទកំពង់សបោបាទនិយាយនឹងហើយបានទៅនៅស្រុកអាមេរិកខាងដែលជាស្រុកមួយដែលវិទ្យាល័យជាតិនេះតាមឯកបច្ចាមានបទជំនួយទៅលោកវិជ្ជាមិត្តដែលជាចូលក្នុងការនេះថាថាដែលហេតុអីដែលវិស័យតាមមកមានមកមានស្ថានភាពនៅក្នុងជីវិតមានហេតុអីដែលមកមានស្ថានភាពទៅទីតែវិស័យវិស័យរបស់ប្រទេសថាបង្ការកំអងមានវិស័យនៅក្នុងជីវិតដើម្បីជីវិតកំអងមានវិស័យខ្លាំងនៅក្នុងជីវិតនៅក្នុងជីវិតដល់ប្រទេសមកយើងថាយ៉ាងខ្លាំងបាទយ៉ាងទៅមានទីនេះសម្រាប់មានវិជ្ជាជីវៈស្រីខ្មែរនេះខ្លាំងណាស់ទៅបង្រៀនតាមនេះមានឱកាសល្អណាស់ការពីបុគ្គលបន្តស្រីបាត់ថ្ងៃវាខប់ហើយវាទៅស្រីចំវិជ្ជាវិជ្ជាអនុវិជ្ជានេះបើថាយ៉ាងនេះតាមដូចសំនឹងការរៀននៅរបស់វិជ្ជាខ្មែរនៅបច្ចុប្បន្នហើយអាហារបែបណាខ្លះវិជ្ជាខ្មែរដើម្បីការពីកុំឲ្យមានតែគឺតែនេះគឺជាផ្នែកមួយនៃលំរូបច្រើននៅវិស័យបដានៅក្នុងមកវិញអ្នកខ្លះជាអ្នកខ្លះជាលោកគឺតែដូចជាជំនឿនៃមហាផែនទីរបស់ដែរនេះសម្បូរអ្នកទី10 10យ៉ាងទាំងអស់ហ្នឹងណាបាទតែគ្នាទាំងចាស់អបអរគឺយ៉ាងណាទៅវិស័យនេះបកស្រាយតាមការគឺខ្ញុំផ្ដល់ចំណុចល្អល្អដើម្បីឲ្យស្គាល់ថ្ងៃនេះជារៀងរាល់ជំនឿនេះបាទអរគុណបាទអឺនេះជាយ៉ាងអ្នកប្រកបស្លាប់ដោយសារអត់មានទៅសូមអរគុណបាទសូមអរគុណអឺនេះជាការសង្កេតដែលសំខាន់ខ្ញុំការខ្ញុំនៅស្រុកខ្មែរពី40ឆ្នាំមុនពីតែខ្ញុំទៅរៀននៅមន្ទីរពេទ្យប្រជេតមេលីក្នុងរយៈពេល1ឆ្នាំខ្ញុំអត់ឃើញមានអ្នកឈឺជំងឺបេះដូងតែម្នាក់ក៏គ្មានដែរបាទក្នុងរយៈពេល1ឆ្នាំបាទ1ឆ្នាំគត់នៅពេទ្យប្រគិនមេលីឆ្នាំណាកណ្ដុងចាឆ្នាំ1969 70បាទ40ឆ្នាំមុនចាហើយខ្ញុំឃើញអ្នកជំងឺឈឺទឹកនោមផ្អែមតែម្នាក់គត់បាទដូច្នេះខុសគ្នាឆ្ងាយណាស់ខុសគ្នាឆ្ងាយណាស់ពីព្រោះថាសម័យនោះតាមមើលទៅហេតុអ្វីបានជាខុសគ្នាសម្បើមហ៎តាមខ្ញុំមើលទៅប្រហែលជាតកតងនឹងមហូបដែលយើងទទួលទានដោយអ្នកស្រីសារកាមានសាគឺថាអ្នកដែលនៅតាមស្រុកខ្មែរស្រុកស្រែដែលទទួលទានរបៀបខ្មែរសុទ្ធមិនសូវមានឈឺជំងឺរបៀបហ្នឹងទេមិនសូវមានឈឺជំងឺបេះដូងមិនសូវមានឈឺជំងឺអីទឹកនោមផ្អែមមិនសូវមានទេបាទពីព្រោះមហូបយើងច្រើនតែបន្លែហើយច្រើនតែត្រីហើយយើងមិនសូវប្រើខ្លាញ់ប្រហែលយើងមិនសូវប្រើសាច់គោសាច់ជ្រូកឯច្រើនពេកគឺច្រើនតែបន្លែច្រើនជាងសប្តាហ៍នេះដោយសារការមានសម្បូរសបាយដូចលោកមានសាសយើងគឺថាយើងស៊ីផឹកច្រើនក្នុងពេលស៊ីផឹកហ្នឹងមហូបហ្នឹងសាច់ក្រកសាច់គោសាច់តែខ្លាញ់ទាំងអស់មហូបយើងទទួលទានមហូបរបៀបអាយអឺរ៉ុបគឺថាមានបឺមានក្រែមមានអីច្រើនទឹកដោះគោឆៅសុទ្ធដែលមានខ្លាញ់ច្រើនហើយម្ហូបកំប៉ុងម្ហូបនំណែកគ្រប់យ៉ាងលាយជាមួយស្រាបៀជាពិសេសស្រាបៀបាទសូមជ្រាបថាស្រាបៀហ្នឹងគឺមានចំណុចច្រើនណាស់ដែលតកតងនឹងសុខភាពគឺថាទី1គឺថាមានកូឡៃមានកាឡូរីច្រើនណាស់បាទមានកាឡូរីច្រើនហើយទី2គឺថាវាមានជាតិស្រាហ្នឹងឯងដែលធ្វើឲ្យខូចតកតងដល់ថ្លើម
កូឡេស្តេរ៉ុលកាឡូរីហ្នឹងគឺធ្វើឲ្យtriglycerides ឡើងខ្ពស់អ្នកដែលផឹកបៀរស្រាបៀរច្រើនហ្នឹងអាចមានជាតិខ្លាញ់ triglycerides ហ្នឹងឡើងខ្ពស់ពីព្រោះមានកាឡូរីនៅក្នុងហ្នឹងខ្លាញ់ triglycerides ហ្នឹងកើតមកពីការអ្នកដែលយើងបញ្ចូលកាឡូរីច្រើនកាលណាយើងកាឡូរីច្រើនដូចជាជាតិស្ករជាតិបាយជាតិនំប៉័ងម្ហូបប៉័ងបង្អែមទាំងប្រមាណហ្នឹងស្រាបៀរហ្នឹងគឺសិតតែកាឡូរីហើយកាឡូរីច្រើនកាលណាវានៅប្រើមិនអស់គេកាឡូរីហ្នឹងនឹងបំបែកទៅជា triglycerides អញ្ចឹងហើយបានជាអ្នកដែលឡើង triglycerides ច្រើនហ្នឹងត្រូវបញ្ចុះជាតិផ្អែមជាតិផ្អែមហ្នឹងស្រាហ្នឹងត្រូវបញ្ចុះជាតិម្សៅចំពោះហ្នឹងដើម្បីការពារកុំឲ្យមានការឡើងចំពោះរឿងថាកត្តាអ្វីដែលធ្វើឲ្យខ្លាំងច្រើនកត្តាទី1គឺថាពូជរបស់យើងនៅក្នុងពូជរបស់យើងយើងមកអញ្ចឹងcholesterol នឹងវាកើតខ្លួនយើងជាទី1គឺថាវាទៅតាមម្ហូបដែលយើងទទួលទានអញ្ចឹងហើយប៉ុន្តែទី2គឺថាស្លាមរបស់យើងនឹងបង្កើត cholesterol ទៅតាមនឹងហើយការដែលបង្កើត cholesterol ច្រើនឬក៏តិចគឺទៅតាមពូជរបស់យើងដូច្នេះពូជវាជាកត្តាមួយសំខាន់ហើយម្ហូបដែលយើងទទួលទានជាកត្តាមួយសំខាន់ទៀតម្ហូបណាដែលមានខ្លាញ់ច្រើនដែលខ្លាញ់សត្វឬជាខ្លាញ់គោខ្លាញ់ជ្រូកឬក៏ខ្លាញ់ពីបើឬក៏ពីក្រែមច្រើនគឺថានេះជាកត្តាដែលធ្វើឲ្យឡើងពីហ្នឹងហើយនឹងអាយុកាលណាយើងអាយុច្រើនទៅវាច្រើនតែមាន cholesterol នៅក្នុងនឹងដែរប៉ុន្តែយើងត្រូវដឹងថាយើងក៏ត្រូវការ cholesterol ខ្លះដែរមិនមែនអត់សោះទេបាទដូច្នេះដើម្បីកុំឲ្យមានជាតិខ្លាញ់ហ្នឹងទី1គឺថាចំពោះការដែលយើងក្នុងពូជរបស់យើងគឺគ្មានធ្វើអីកើតទេទី2គឺចំពោះម្ហូបអាហារដែលយើងទទួលទានដូច្នេះយើងត្រូវជ្រើសរើសម្ហូបដែលយើងទទួលទានម្ហូបដែលល្អគឺម្ហូបរបៀបខ្មែរសុទ្ធបុរាណពីដើមហ្នឹងសឡកកូសឡបាហើសឡម្ជូរឬក៏អាយញោមឬក៏អាយសឡអាយរបៀបដែលយើងចូលចិត្តជាងគេហ្នឹងចា៎ដែលមានប្លែកច្រើនហើយមានប្លែកត្រីច្រើនមិនសូវខ្លាញ់នឹងជាម្ហូបល្អម្ហូបបើថាចង់ដឹងទៅទៀតគឺថាយើងទៅមើលតើម្ហូបរបៀបអ្នកមេឌីតេរ៉ាណេហ្នឹងមើលទៅវាមិនខុសពីខ្មែរប៉ុន្មានទេគ្រាន់តែថានៅស្រុកហ្នឹងគេប្រើប្រេងអូលីវច្រើនជាងគេបាទចា៎បាទហើយចំពោះរឿងត្រីចិញ្ចឹមហ្នឹងជាចំណុចមួយដែលគួរពិនិត្យដែរពីព្រោះថាវាអាស្រ័យទៅលើម្ហូបដែលគេចិញ្ចឹមត្រីហ្នឹងបាទចាសូមចេញលោកឧត្តមបាទបាទលោកគ្រូគឺនេះជាលំទី2ដែលខ្ញុំបានជួបគ្រូពីខែមុនខ្ញុំជួបម្ដងឥឡូវវាយើងស្គាល់ម្ដងទៀតគ្រូបាទខ្ញុំមានអាការៈអញ្ចឹងដែលជួបឈាមទៅវាមានខ្លាញ់នៅក្នុងឈាមដែរអាការៈដែលខ្ញុំវិលមកដែលខ្ញុំជួបពីខែមុនហ្នឹងគ្រូខ្ញុំពេញបានឆ្នាំនេះដែលឆ្នាំនេះគឺដាក់metformin ប៉ុន្តែសោធំធំនេះគឺដាក់2មីលីលីត្រហើយគាត់គេផលិតនៅឥណ្ឌាដល់រាល់ឆ្នាំបារាំងវាបានឆ្នាំវើមកអាការៈមើលមុខរបស់ខ្ញុំនេះហើយខ្ញុំចង់សួរលោកគ្រូថាតើខ្លាញ់ក្នុងឈាមនឹងវាអាចពាក់ព័ន្ធនឹងអរដូចជាអាការៈមើលមុខយ៉ាងណាអត់ហើយការដែលខ្ញុំប្រើឆ្នាំនេះអាចទៅដល់អរដូច metformin នឹងបាទបាទចំពោះខ្លាញ់ក្នុងឈាមហ្នឹងវាអត់មានតកតងនឹងការវិលមុខទេបាទភាគច្រើនវិលមុខនឹងដូចខ្ញុំនិយាយលើកមុននេះគឺតែតកតងនឹងតិចនៅក្នុងតិចហ្នឹងវាមានហើមកន្លែងមួយគេហៅទៅឲ្យ vestibular នៅក្នុងតិចហ្នឹងវាហើមក្នុងហ្នឹងបានជាតិហ្នឹងតិចហ្នឹងក៏ខ្ញុំបានមើលគឺប៉ែតក៏ថាអត់មានអីទេតិចហ្នឹងបាត់ទៅឡប់ទៅអរិញតែទឹកចូលពីមកមែនផ្សេងទៅណាទឹកចូលបាទហើយបាទរកមិនឃើញទេគឺថាវាគ្មានអីជាសំខាន់ទេគឺប៉ុន្តែក៏វានៅតែត្រាក់តងនឹងការដំណើររបស់តិចហ្នឹងបាទទោះជាគ្មានអាលៀកហ្នឹងក៏ដោយជួនកាលអាលៀកមើលទៅវាមិនឃើញទេហើយប៉ុន្តែក្នុងប្រសាទរបស់ប្រតិជាហ្នឹងគឺថាវាអាចមានការមិនប្រក្រតីចំពោះ metformin ហ្នឹងគឺជាថ្នាំដែលត្រូវប្រើហើយក្នុងហ្នឹងគេប្រើ dose ពីចង្ការពី10 mg ពី10
ហើយកន្លះមីលីក្រាមចុះកាម25មីលីក្រាមហើយភាគច្រើនគឺថា2 10កន្លះមីលីក្រាមគឺគ្រប់គ្រាន់បើថាវាមិនត្រូវទៅគឺឡើងដល់25មីលីក្រាមឬក៏50មីលីក្រាមហើយភាគច្រើនតែមួយថ្ងៃម្ដងឬក៏ពីរដងក៏គ្រប់គ្រាន់ហើយនេះជាតាមដែលត្រឹមត្រូវហើយបាទជាលោកវិជ្ជបណ្ឌិតមានអ្នកស្ដាប់ខាងនៅក្នុងខាង Facebook លោក Red Saran សួរដែរសួរថាតើជំងឺនេះជាប្រភេទជំងឺលើសឈាមឬក៏ខុសគ្នាពីជំងឺលើសឈាមចា៎មិនតាក់ទងនឹងជំងឺលើសឈាមទេបាទអត់មានតាក់ទងនេះគឺផ្សេងពីគ្នាប៉ុន្តែបើសិនជាយើងមានឡើងកូលេស្តេរ៉ុលបូកជាមួយនឹងលើសឈាមកាលណាយើងឡើងទាំងពីរហ្នឹងគឺជាហានិភ័យខ្ពស់សម្រាប់ឲ្យឈឺការជំងឺបេះដូងដូច្នេះអ្នកណាដែលមានកូលេស្តេរ៉ុលឡើងខ្ពស់ហើយមានជំងឺលើសឈាមហ្នឹងគឺថាត្រូវប្រុងប្រៀបថែទាំខ្លួនត្រូវទី1គឺត្រូវធ្វើម៉េចឲ្យឈាមហ្នឹងសម្ពាធឈាមហ្នឹងវាចុះត្រឡប់មកវិញដោយប្រើថ្នាំទី2គឺថាត្រូវធ្វើម៉េចឲ្យជាតិកូលេស្តេរ៉ុលហ្នឹងចុះរបៀបដែលកូលេស្តេរ៉ុលឲ្យចុះគឺថាមានយើងអាចចាប់ផ្ដើមពីការដែលយើងធ្វើការហាត់ប្រាណការយើងធ្វើសម្រាប់ទម្ងន់ការដែលយើងទទួលទានម្ហូបដែលមិនសូវមានខ្លាញ់ហើយដែលយើងត្រូវទទួលទានម្ហូបដែលមានបន្លែហើយនឹងផ្លែឈើឲ្យបានច្រើននឹងគឺអាចហើយត្រូវទទួលទានត្រីឲ្យបានច្រើននឹងគឺជាជំនួយបាទចាបានសេចក្តីថាអ្នកដែលមានជំងឺសម្ពាធឈាមខ្ពស់នឹងក៏ត្រូវតែឧស្សាហ៍ទៅពិនិត្យឈាមដែលអំពីខ្លាញ់ក្នុងឈាមនោះបានញឹកញាប់ដែរអញ្ចឹងចាសំខាន់ជាងអ្នកធម្មតាទៅទៀតព្រោះកាលណាយើងបោកបញ្ចូលអ្នកដែលឡើងខ្លាញ់ក្នុងឈាមជាមួយនឹងអ្នកដែលឡើងសម្ពាធឈាមគឺថាគ្រោះថ្នាក់នឹងកាន់តែខ្ពស់គ្រោះថ្នាក់ឲ្យចំណុចមួយទៀតដែលធ្វើឲ្យគ្រោះថ្នាក់នឹងកាន់តែខ្ពស់បើសិនជាកូលេស្តេរ៉ុលនឹងឡើងខ្លាំងគឺអ្នកដែលកើតជំងឺទឹកនោមផ្អែមបាទចាគឺទឹកនោមផ្អែមនឹងបើសិនជាលើសកូលេស្តេរ៉ុលថែមទៀតគឺគ្រោះថ្នាក់ហ្នឹងកាន់តែឡើងខ្លាំងបាទចាលោកវេជ្ជបណ្ឌិតយើងនឹងសល់2នាទីទៀតដើម្បីឲ្យលោកវេជ្ជបណ្ឌិតមានអវាទបញ្ចប់ចាសូមអញ្ជើញចាអំពូចំពោះឆ្នាំដែលគេបាននិយាយឆ្នាំពីរយ៉ាងគឺថាឆ្នាំមួយយ៉ាងសម្រាប់ឲ្យកូលេស្តេរ៉ុលឆ្នាំហ្នឹងពួកដែលសំខាន់ជាងគេពួកហៅថា statin ពូស្តាតិននឹងដូចជាថ្នាំអាតូវ៉ាស្តាតិនដែលមានប្រជាប្រដែលគេប្រើច្រើនជាងគេគេថាលេពីតូស្តាតិននឹងមានលក្ខណៈសំខាន់ណាស់វាមិនគ្រាន់តែធ្វើឲ្យចុះកូលេស្តេរ៉ុលទេគឺថាវាមានប្រសិទ្ធភាពទៅលើលក្ខណៈផ្សេងទៀតជាពិសេសគឺថាធ្វើឲ្យភាពរលាកនៅក្នុងសរសៃឈាមនឹងវាចុះដូច្នេះវាមានលើសពីបញ្ចុះកូលេស្តេរ៉ុលយើងបានណែនាំគ្នាប្រដាក់ផ្ដំទាកូលេស្តេរ៉ុលច្រើនជាងគេប៉ុន្តែកូលេស្តេរ៉ុលម្នាក់ឯងវាមិនគ្រប់គ្រាន់ទេពីព្រោះអ្នកខ្លះមានកូលេស្តេរ៉ុលខ្ពស់ក៏នៅតែមានខ្ពស់មែនប៉ុន្តែអត់មានឈឺបេះដូងមានចឹងដែរបាទហើយអ្នកខ្លះឈឺបេះដូងប៉ុន្តែកូលេស្តេរ៉ុលមិនខ្ពស់ទេកូលេស្តេរ៉ុលធម្មតាដូច្នេះវាមិនមែនតែកូលេស្តេរ៉ុលម្នាក់ឯងទេដែលជាបញ្ហាដែលធ្វើឲ្យសរសៃឈាមកាំងបេះដូងដែលធ្វើឲ្យយើងដាច់សរសៃក្នុងខួរក្បាលគឺថាវាមានអ្វីផ្សេងទៀតអ្វីផ្សេងទៀតនោះជាពិសេសគឺថាតកតងនឹងការរលាករលាកហ្នឹងគេមិនដឹងថាមកពីអីទេប៉ុន្តែគេច្រើនតែរកឃើញថាបើសិនណានឹងនឹងធ្លាប់មានជំងឺនៃរោគគេហៅថា infection មានរោគជាពិសេសមានរោគនៅលើស្បែកឬក៏នៅកន្លែងផ្សេងៗក្នុងខ្លួនរបស់យើងហ្នឹងជួនកាលយើងអត់ដឹងខ្លួនទេអាមេរោគហ្នឹងវាធ្វើឲ្យមានជាតិរលាកនៅក្នុងសរសៃឈាមយើងលាយជាមួយកូលេស្តេរ៉ុលទៅបានវាធ្វើឲ្យកើតទៅជាជំងឺបេះដូងនឹង statin នឹងគឺវាជួយឲ្យចុះកូលេស្តេរ៉ុលហើយនឹងជួយឲ្យចុះជាតិរលាកនៅក្នុងក្រៅពី statin វាមានចំពោះខ្លាញ់មួយយ៉ាងទៀតដែលហៅថា triglyceride នឹងជាជាតិខ្លាញ់មិនខុសពីកូលេស្តេរ៉ុលទេរបៀបថែទាំវាខុសគ្នាពួកគេ triglyceride គឺថាត្រូវប្រើគេហៅថា fibrate ពួក fibrate នឹងដូចជាវាខុសពីពួក statin ហើយខ្លាញ់ពី fibrate នឹងម្ហូបអាហារចំពោះអ្នកដែលកើតឡើង triglyceride គឺទៅបញ្ចុះអ្វីដែលបង្កើតកាឡូរីអ្វីដែលបង្កើតកាឡូរីគឺជាតិស្ករជាតិម្សៅជាតិបាយហើយនឹងសារបៀនឹងបាទចាចូលនឹងបាទចាលោកវិជ្ជបណ្ឌិតសូមអរគុណលោកវិជ្ជបណ្ឌិត